1 1នឹង x limit នេះបើយើងជំនួស0ចូលសល់1 0ចូលសល់1ចែក1 1 1លើ0អមរៀង1ស្រេចគាត់អមគណនា limit ហ្នឹងអាចចូលរៀននេះធ្វើម៉េចឲ្យមានក្បាល1អញ្ចឹងវិធីមិនបាច់ចែកបន្ថែមក្បាល1បន្ថយកន្ទុយ1ស្មើ limit ឲ្យកាត់ចិត្ត0 1បូកអាចបូក1នៅលើ1ដល់ x ស្គាល់ណាដល់1ស្អីកូនអី1នៅ x ស្មើ limit ឯកតោះ0តម្រូវពីម៉ែន x បូក1គូនឡើងដល់1គូនឡើងបូក x នៅលើអី1ដល់ x ស្អីកូន1នៅ x អានឹងខ្ញុំកាត់ទៅតែសៃតែសៃយូរយ៉ាដល់នេះយ៉ាដល់នឹងគុណនឹងម៉ែនគុណនឹងដក1ដក1គុណនឹង1បានដក1ដក1គុណនឹងដក x បានមុខ x យល់ទេចាភាគបែងតដែរស្មើ limit x កាត់ត្រកសោនៃ1បូក x បូក x 2x នៅលើអី1ដក x នៅកន្លែងហ្នឹងខ្ញុំបន្ថែមយកតែម្ដង1បូកអុយត្រូវតែស្វ័យគុណត្រូវតែជាប្រភេទ1នៅលើអុយស្គាល់ណាចាំយើងគិតថាអាប៉ុននេះ 2x នៅលើ1ដក x ហ្នឹងគឺទុកជាអុយស្គាល់ណាអញ្ចឹងយើងតែបន្ថែមអាប៉ុនហ្នឹងអញ្ចឹងខ្ញុំបន្ថែម1ចែកឲ្យអី 2x នៅលើ1ដក x ស្គាល់ណាស្គាល់ណាចានេះខ្ញុំបន្ថែមណាកាលណាខ្ញុំបន្ថែមអាប៉ុនហ្នឹងបន្ថយអាប៉ុនហ្នឹងវិញត្រូវបន្ថយគឺ 2x នៅលើអី1ដក x បន្ថែមអាប៉ុនហ្នឹងបន្ថយអាប៉ុនហ្នឹងអាដើមមកគេមិនបាច់ខ្វល់ដាក់មកក្រោយស្គាល់ណា1បូកអុយសល់គុណ1នៅលើអុយអាហ្នឹងបដាប៉ុណ្ណឹងថែមប៉ុណ្ណឹងថយប៉ុណ្ណឹង1លើ x នឹងក្រោយចូលរៀងហើយនេះអាប៉ុននេះអាប៉ុនហ្នឹងបានអីបានអើអាប៉ុនហ្នឹងបានអីអើចាអានេះសម្រួលជាងនេះអត់ទេអអញ្ចឹងមើលឲ្យតន់បើយើងមិនតន់សម្រួលក៏បានដែរខ្ញុំស្រែមើលខ្ញុំស្រែថាស្មើអើបើខ្ញុំមិនតន់សម្រួលណាខ្ញុំទុកឯកដែរចាំបើខ្ញុំមិនតន់សម្រួលខ្ញុំដាក់ limit មកសិន limit ឯកតាចិត្ត0នៃអី 2x នៅលើអី 1 ដល់ x គុណនឹងគុណនឹង x បានអត់បានតោះមកយើងសម្រួល x តោះពីយើងសម្រួល x ហើយស្មើស្មើមកទៅនេះណាវិញស្មើអើសេកុន2នៅលើអី1ដក0 1ដក0អញ្ចឹងស្មើអើក្រេនេះចម្លើយវាគឺអើក្រេចាចម្លើយគឺស្មើអើក្រេ